តោះឡើយយើងចូលចំណោទទី4របស់យើងគេថាសហគ្រាសមួយមានកម្មករប្រុសអានេះប្រុសហ៎ប្រុសប្រហែល48នាក់ដល់ពេលស្រី 42នាក់7នាក់ ចានេះប្រុសអានេះស្រីស្រីប្រហែល 72នាក់ 72នាក់ម្ដងទៀតណាគេថាសហគ្រាសមួយមានកម្មករប្រុស48នាក់ស្រី72នាក់កម្មករទាំងនោះត្រូវបានបង្កើតជាក្រុមតូចតូចចាំណាកម្មករទាំងនោះត្រូវបានបង្កើតជាក្រុមតូចតូចដើម្បីជួសជុលផ្លូវថ្នល់មួយកន្លែងអញ្ចឹងដែលក្រុមនីមួយនីមួយហ្នឹងចំនួនកម្មករប្រុសនិងស្រីហ្នឹងវាសមាធនឹងគ្នាមានន័យថាស្មើគ្នាឧមាថាក្រុម1ក្រុម2ក្រុម3អញ្ចឹងក្រុមទី1ស្រី2ប្រុស2ក្រុមទី2ស្រី2ប្រុស2ដែរក្រុមទី3ស្រី2ប្រុស2ដែរអញ្ចឹងទៅអញ្ចឹងសមាធនឹងគ្នាមានន័យថាស្មើស្មើគ្នាណាម្ដងទៀតណាសហគ្រាសមួយមានកម្មករប្រុស48នាក់ស្រី72នាក់កម្មករទាំងនោះត្រូវបានបង្កើតជាក្រុមតូចតូចដើម្បីជួសជុលផ្លូវថ្នល់មួយកន្លែងដែលមានក្រុមនីមួយៗមានកម្មករប្រុសនិងស្រីសមាគ្នាគ្រូសុំបញ្ជាក់ម្ដងទៀតមិនមែនបែបហ្នឹងទេណាគឺសុំបញ្ជាក់ម្ដងទៀតសុំបញ្ជាក់ត្រង់ចេះអាមាថាក្រុមទី1មានកម្មករប្រុស1អស្រី2អញ្ចឹងទៅឧទាហរណ៍ណាអក្រុមទី2មានកម្មករប្រុស1ស្រី2ដែរចង់និយាយចេះមានស្រី2ប្រុស2ទេពីព្រោះស្រីវាមានច្រើនជាងមនុស្សប្រុសមែនទេអញ្ចឹងឧមាថាក្រុមទី3មានស្រីប្រុស1ស្រីស្រី2អញ្ចឹងទៅអញ្ចឹងមានន័យថាសមាធគ្នាមានន័យថាប្រុសនិងស្រីស្មើគ្នាយល់ទេក្រុមទី1ស្រីក៏ស្មើនឹងក្រុមទី2ក៏ស្មើនឹងក្រុមទី3ដែរចង់និយាយអញ្ចឹងអឺតើគេបង្កើតជាក្រុមតូចតូចច្រើនបំផុតចំនួនប្រមាណក្រុមស្ដាប់ម្ដងទៀតណាតើគេបង្កើតក្រុមតូចតូចច្រើនបំផុតបានប៉ុន្មានក្រុមបានប៉ុន្មានក្រុមច្រើនបំផុតកូនស្គាល់ពាក្យថាច្រើនបំផុតទេច្រើនបំផុតយើងរៀនរហើយតើតកតងនឹងអក្សរតឬមួយតកតងនឹងអក្សរពោចា ច្រើនតត ណាច្រើនបំផុតណាច្រើនបំផុតតកតងនឹងតឬមួយតកតងនឹងពោ ត តហ្នឹងគឺតួចែករួមធំបំបំផុតធំបំផុតគឺច្រើនបំផុតដែរចោះពោ ពោពូជបំផុត បច្ចាទូចបំផុតគឺតិចបំបំផុតអញ្ចឹងយើងតកតងនឹងអក្សរតតយើងរកតាមវិធីបែបមួយណាប្រាប់អញ្ចឹង1គុណឲ្យប្រហែល48មែនទេអ2គុណប្រហែលគុណដល់12អ20 20ប្រហែល24ហើយអត់អដល់ពេល3មានគុណអត់4គុណឲ្យ8ហើយអត់4 3ដងមែនទេ4ប៉ុន្មានដង4គុណប្រហែល4គុណ10 12ហ៎ត្រូវអត់ បាទ 4គុណ12បានទេ បាទ បានអត់ បាទ អតមកទៀត6គុណប៉ុន្មាន6គុណ8 6 8ដល់40 48មានប្រហែលទៀតអស់នៅមានប្រហែលទៀតអស់នៅនេះយើងយកលេខនេះមកដាក់នេះ1 2 4 6 8 12 24 48ត្រូវអត់យើងយកលេខហ្នឹងមកដាក់មែនទេហើយអានេះ72ដូចគ្នាយើងរកទៅយើងរកភាគអឺតួចែករួមមែនទេតួចែករួមប៉ុន្តែធ្វើវិធីនេះវាយូរអត់តើយើងរកតាមណារកតាមផលគុណណាកតាបឋមមែនទេយើងយើងអាចរកតួចែករួមធំបំផុតតាមផលគុណកតាបឋមបានអត់វាងាយស្រួលហីមែនទេអញ្ចឹងយើងត្រូវ បំបែក បំបែកវាមក បំបែកចំនួននោះ ចា កុំកតាបឋម អញ្ចឹងយើងត្រូវបំបែក ចំនួន ចំនួនហ្នឹងជាផលគុណកតាបឋមរួចហើយរើសយកកតាបឋមរួមរួចហើយយើងយកកតាបឋមរួមគុណបញ្ចូលគុណបញ្ចូលគ្នាអញ្ចឹងកន្លែងនេះយើងរកមកតើគេបង្កើតក្រុមតូចតូចច្រើនបំផុតបានប្រមាណអញ្ចឹងរកចំនួនក្រុមតូចតូចច្រើនបំផុតរកចំនួន ក្រុមតូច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 នេះគឺសតហ្នឹងណាតូចតូចច្រើនបំផុតណានេះតូចតូចនេះមានន័យថាម៉េចអក្សរតហ្នឹងឯងតួចែកច្រើនបំផុតគឺធំបំផុតហើយអញ្ចឹងយើងយក48មក48រកឲ្យ72 48 72តែយើងរកបំបែកវាជាកតាបឋមមកណា48ចែកជាកតាបឋមប្រមាណមកចែកនឹង2បានប្រមាណ24ត្រូវអត់ចែក2បានប្រមាណបាន12ត្រូវទេចែក2បានប្រមាណ6ចែក2បានប្រមាណ3ចែក3បាន1អឥឡូវយើង2គុណប្រមាណគុណឲ្យ2គុណឲ្យ2 2បានដល់1 2 3 4 2 4ដងមែនទេគាត់ឲ្យ3តមកទៀត72អប្រមាណទៀត72យើងចែកឲ្យ2បានប្រមាណចាអ2 3ដង6ចា2 3ដង6យើងចែកបាន3 2 3ដង6 7ដក6សល់1តម្លាក់លេខ2ឲ្យប្រមាណបាន6ត្រូវអត់1 3ដង12អញ្ចឹងបានប្រមាណបាន36មែនទេអ36ចែក2ឲ្យប្រមាណបាន18អត់ចង់ដឹងយើងយក31ចែក2មកបានប៉ុន្មាន18ចឹងចែក2ទៀតបានប៉ុន្មានបាន9 9ចែកប៉ុន្មានដាច់3 9ចែក3បាន3 3ចែក3បាន1ឥឡូវយើងរើសយកមក2គុណឲ្យ2គុណឲ្យ2គុណឲ្យ3គុណឲ្យ3ឥឡូវណារួម 2 2 2 3តើកន្លែងនេះយកអាមិនរួមអត់តួចែកអត់យកអាមិនរួមទេបើពហុគុណយើងយកអាមិនរួមក៏យកដែរយល់ទេសម្រាប់តួចែកគេយកតែអារួមរួមទេឥឡូវអារួមនេះយើងគុណបញ្ចូលគ្នាមកនេះនេះអានេះមកនេះ3ហ៎ចាអានេះអត់រើសយកមកទេចឹងយើងគុណមកប្រមាណ2គុណ2គុណ3មក2 2ដង4 2ដង8 3ដងស្មើ20 24ចឹងតនោះ48 72ស្មើប៉ុន្មានស្មើ20 24កន្លែងនេះអត់មានដូចនេះតស្មើទេនោះសំណួរគេសួរថាម៉េចចាគេសួរថាម៉េចគេសួរថាតើគេបង្កើតក្រុមតូចៗច្រើនបំផុតបានប៉ុន្មានក្រុមចឹងដូចនេះគេបង្កើតក្រុមណាបង្កើតក្រុមតូចតូចច្រើនបំផុតគេបង្កើតក្រុមតូចតូចច្រើនបំផុតបានប្រមាណក្រុម 24 ចាបាន24ក្រុម